បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាបាទឲ្យស្គាល់ app មួយបាទដែលជា app បាទសម្រាប់ការរកលុយអញ្ចឹង app នេះគឺចេញយូរណាស់មកដែរហើយបាទប៉ុន្តែនៅក្នុងនេះគឺជា channel ថ្មីអញ្ចឹងហើយខ្ញុំនឹង review ឡើងវិញបាទដើម្បីឲ្យបងប្អូនទាំងអស់គ្នាស្គាល់នៅ app មួយនេះអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលថ្មីបាទដែលគាត់ទើបតែចាប់ផ្ដើមក្នុងការរកលុយតាមប្រព័ន្ធអនឡាញណាបាទបងប្អូនអរគ្នាអាចសាកល្បងបាទ app នេះជាមួយខ្ញុំទាំងអស់គ្នាបាទដោយសារតែ app នេះគឺជា app ដែលចេញយូរហើយអញ្ចឹងភាគច្រើនគឺមានបងប្អូនភាគច្រើនណាស់ដែលគាត់ស្គាល់ app នេះណាបាទប៉ុន្តែសម្រាប់បងប្អូនអរគ្នាដែលថ្មីគឺគាត់មិនទាន់ស្គាល់ទេបាទសម្រាប់ app នេះអញ្ចឹងបងប្អូនអរគ្នាបើសិនជាបងប្អូនអរគ្នាកំពុងតែទស្សនាបាទនៅវីដេអូរបស់ខ្ញុំអញ្ចឹងសូមបងប្អូនអរគ្នាចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំបងប្អូនអរគ្នានឹងឃើញ link មួយហើយ link គឺខ្ញុំដាក់ថា link ចុះឈ្មោះបាទអញ្ចឹងបងប្អូនអរគ្នាចុចនៅលើ link ហ្នឹងមកបាទគឺវានឹងនាំបងប្អូនអរគ្នាចូលមកក្នុងទម្រង់បែបនេះបាទទម្រង់បែបនេះបាទអញ្ចឹងបងប្អូនអរគ្នាបន្ទាប់ពីចូលមកដល់ទម្រង់បែបនេះហើយបងប្អូនអរគ្នាប្រហែលជាឃើញនៅខាងក្រោមបើអាចចុចនៅលើហ្នឹងមកបាទចុចនៅលើហ្នឹងអូខេអញ្ចឹងបងប្អូនអរគ្នាសូមធ្វើការរងចាំបន្តិចបាទបន្តមកគឺវានឹងទាញបងប្អូនអរគ្នានឹងចូលទៅក្នុងបាទ App Store ឬក៏ Play Store បាទអញ្ចឹងបងប្អូនអរគ្នាត្រូវចុចនៅលើពាក្យថាដំឡើងមកបាទ App នេះគឺមានឈ្មោះថា Vova បាទ App Vova ហើយ Vova គឺជា App មួយដែលលក់ទំនិញតាមអនឡាញហើយក៏ជា App របស់បរទេសដែរបាទអញ្ចឹង App នេះគឺបងប្អូនអរគ្នាអាចរកលុយបានហើយបងប្អូនអរគ្នាអាចដកលុយចូលទៅក្នុងគណនី PayPal បាទចូលទៅក្នុងគណនី PayPal របស់បងប្អូនអរគ្នាតែម្ដងហើយបន្ទាប់មកបងប្អូនអរគ្នាក៏អាចដកលុយបាទចេញពីគណនី PayPal យកមកចាយនៅក្នុងស្រុកខ្មែរយើងបានដែរបើសិនជាបងប្អូនអរគ្នាមិនចេះដកលុយពីគណនី PayPal យកមកចាយក្នុងស្រុកខ្មែរទេបងប្អូនអរគ្នាក៏អាចលក់លុយដែលមាននៅក្នុង PayPal មកឲ្យខ្ញុំនឹងទិញបងប្អូនអរគ្នាបាទអូខេឥឡូវគឺយើងបានធ្វើការដំឡើងបាទជាមួយនឹង app នេះរួចហើយបាទបន្តមកទៀតបងប្អូនអរគ្នាគ្រាន់តែចុចលើពាក្យថា open បាទឬក៏បើកនេះមកបាទយើងចុចលើនឹងមកបាទបងប្អូនអរគ្នាបាទបន្តមកគឺវានឹងបង្ហាញទម្រង់ហើយបាទអូខេបងប្អូនអរគ្នាបាទឥឡូវគឺបងប្អូនអរគ្នាគឺវានឹងឲ្យបងប្អូនអរគ្នាហ្នឹងបាទ app នេះគឺនឹងឲ្យបងប្អូនអរគ្នាធ្វើការជ្រើសរើសបាទភេទរបស់បងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាបងប្អូនអរគ្នាភេទប្រុសបងប្អូនអរគ្នាដាក់ប្រុសបើសិនជាភេទស្រីបងប្អូនអរគ្នាដាក់ស្រីអូខេអញ្ចឹងសម្រាប់ខ្ញុំដាក់ប្រុសហើយនៅខាងក្រោមនេះគឺវាដាក់បង្ហាញបងប្អូនអរគ្នានៅអាយុអីអញ្ចឹងបងប្អូនអរគ្នាត្រូវធ្វើការជ្រើសរើសនៅអាយុរបស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអរគ្នារើសបាទថាអាយុប្រហែលបងប្អូនអរគ្នាអាចរើសមកបាទសម្រាប់ខ្ញុំរើសអានេះបាទបន្តមកបងប្អូនអរគ្នាគឺវានឹងនាំបងប្អូនអរគ្នានឹងចូលក្នុងទម្រង់នៃ app របស់ Vova ហើយអូខេបន្តមកបងប្អូនអរគ្នាអាចចុចលើ Get More ក៏បានឬក៏ចុចខ្វែងក៏បានដែរអូខេអញ្ចឹងដោយសារតែទម្រង់កន្លែងនេះនៅពេលដែលយើងចុចទៅហ្នឹងគឺវានឹងបង្ហាញឲ្យបងប្អូនអរគ្នានឹងបាទធ្វើការចុចឈ្មោះបាទអញ្ចឹងខ្ញុំសូមខ្វែងសិនដើម្បីកុំឲ្យបងប្អូនអរគ្នាមិនយល់ណាបាទបន្ទាប់ពីបងប្អូនអរគ្នាចូលមកក្នុងទម្រង់នៃ Vova ហើយអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលបងប្អូនអរគ្នានឹងធ្វើការ share បាទ share យក link ដើម្បីឲ្យគេចុះឈ្មោះតែប៉ុណ្ណោះអូខេអញ្ចឹងខ្ញុំសូម back ថយក្រោយវិញសិនបាទដើម្បីងាយស្រួលក្នុងការបង្ហាញបងប្អូនអរគ្នាបាទនេះគឺជាទម្រង់ដែលយើងចូលដំបូងនៃ app Vova បាទអញ្ចឹងយើងមិនទាន់បានធ្វើការចុះឈ្មោះជាមួយនឹង app នេះឲ្យបាន 100% ទេគ្រាន់តែយើងបានចូលទៅក្នុង app នេះតែប៉ុណ្ណោះអូខេឥឡូវបងប្អូនអរគ្នាត្រូវតែធ្វើការចុះឈ្មោះសិនអញ្ចឹងបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមបាទគឺមានចំនួន4ហើយចំនួន5អញ្ចឹងបងប្អូនអរគ្នាត្រូវចុចនៅលើមីបាទខាងស្ដាំដៃហើយខាងក្រោមបាទចុចនៅលើនឹងមកបាទបន្តមកបងប្អូនអរគ្នាអាចចុចនៅលើពាក្យថា Get It នេះមកបាទចុចលើនឹងទៀតមកបាទហើយបងប្អូនអរគ្នានេះគឺឃើញហើយបាទទម្រង់នៃVova ឲ្យបងប្អូនអរគ្នាធ្វើការចុះឈ្មោះបាទទម្រង់មុនហ្នឹងក៏ជាទម្រង់នៃការចុះឈ្មោះដែរប៉ុន្តែខ្ញុំខ្លាចបងប្អូនអរគ្នានឹងមិនទាន់យល់ត្រង់ចំណុចនោះអូខេឥឡូវយើងចុចនៅលើពាក្យថា Sign In មកបាទដោយសារតែយើងទើបធ្វើការចុះឈ្មោះថ្មីយើងចុចលើពាក្យថា Sign In មកបាទអញ្ចឹងទម្រង់នៃការចុះឈ្មោះហ្នឹងគឺវាមានបាទ2ទី1គឺបងប្អូនអរគ្នាអាចធ្វើការចុះឈ្មោះតាម Google បាទទី2គឺបងប្អូនអរគ្នាអាចធ្វើការចុះឈ្មោះតាម Facebook បាទអូខេអញ្ចឹងបងប្អូនអរគ្នាឥឡូវបងប្អូនអរគ្នាអាចធ្វើការជ្រើសរើសនៅប្រភេទនៃការចុះឈ្មោះណាមួយក៏បានដែរបាទប៉ុន្តែសម្រាប់ខ្ញុំនឹងធ្វើការចុះឈ្មោះតាមរយៈ Facebook បាទអូខេអញ្ចឹងខ្ញុំចុចនៅលើ Facebook
ចឹងបងប្អូនអ្នកគ្នាអាចធ្វើការជ្រើសរើសបានដោយខ្លួនឯងបងប្អូនអ្នកគ្នាបាទឥឡូវបងប្អូនអ្នកគ្នាបាទឥឡូវគឺវានឹងចូលមកក្នុងទម្រង់បែបនេះមួយទៀតហើយបាទនេះគឺជាទម្រង់មួយដើម្បីឲ្យបងប្អូនទាំងអស់គ្នាហ្នឹងបាទធ្វើការចុចបាទ connect បាទជាមួយនឹង Facebook របស់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំចុចលើពាក្យថាបាទបន្តជាមួយនឹង Facebook បាទអញ្ចឹងបងប្អូនអ្នកគ្នាបាទឥឡូវខ្ញុំបានធ្វើការចុះឈ្មោះបាទជាមួយនឹង Vova នេះទទួលបានជោគជ័យហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាអាចធ្វើការបើកកន្លែងនេះបាទដើម្បីទទួលបានពិន្ទុជាប្រចាំអញ្ចឹងណាអូខេនេះបងប្អូនអ្នកគ្នាឃើញទេឥឡូវយើងទទួលបានកាក់គឺ30កាក់ទៀតហើយបាទគឺនេះគឺជាថ្ងៃទី5ហើយបាទទី5អូមិនមែនទេ2 4 6បាទគឺជាថ្ងៃទី6ហើយអញ្ចឹងស្អែកឡើងគឺជាថ្ងៃទី2គឺយើងនឹងទទួលបាន$2តែម្ដងអូខេអញ្ចឹងចំនួនកាក់នេះគឺបងប្អូនអ្នកគ្នាអាចយកមកទិញជាលុយបានបាទទិញជាលុយបាននេះគឺចំនួនលុយដែលយើងទិញគឺ50សេនគឺយើងចំណាយអស់80កាក់បាទ$1គឺយើងចំណាយអស់100ខាញ់បាទនេះ$2គឺយើងចំណាយអស់បាទ180ខាញ់អូខេអញ្ចឹងខ្ញុំធ្វើការ back ថយក្រោយវិញហើយខ្ញុំសូមធ្វើការបង្ហាញនៅកន្លែង home នេះឬក៏បងប្អូនអ្នកគ្នាចូលតាណាក៏បានឲ្យតែវាឃើញចំណុចត្រង់នេះបាទចំណុចត្រង់នេះណាអូខេឥឡូវខ្ញុំនឹងបង្ហាញនៅក្នុងចំណុចនេះតែម្ដងបាទអញ្ចឹងបន្ទាប់មកយើងចុចមើលលើកន្លែងនេះយើងចុចនៅលើនឹងមកបាទហើយបងប្អូនអ្នកគ្នាអាចធ្វើការ share បាទ share link ណាបាទយើងអាចធ្វើការ share link របស់យើងនឹងទៅឲ្យគេធ្វើការចុះឈ្មោះតាមអូខេឥឡូវយើងចុចនៅលើពាក្យ target នឹងមកអូខេបងប្អូនអ្នកគ្នាឃើញទេតើយើងអាច share យកទៅណាបាទបងប្អូនអ្នកគ្នាបាទគឺយើងអាច share ទៅណាអូខេអញ្ចឹងបងប្អូនអ្នកគ្នាអាចធ្វើការ share មកបាទអញ្ចឹងចាំមើលយើងចុច share មកហើយបងប្អូនអ្នកគ្នាអាចធ្វើការ share ទៅត្រង់តាម Messenger ក៏បានបាទឬក៏បងប្អូនអ្នកគ្នាតាមចុចនៅលើកន្លែងសញ្ញាត្រី3នេះមកបងប្អូនអ្នកគ្នាអាចធ្វើការ share ទៅតាម Facebook តាមឆាតតាមអីនឹងតាម page តាមអីគឺមានច្រើនបាទនៅក្នុងនេះណាបាទគឺបងប្អូនអ្នកគ្នាអាចធ្វើការ share ទៅដើម្បីឲ្យគេធ្វើការចុះឈ្មោះបងប្អូនអ្នកគ្នានឹងទទួលបានពិន្ទុនៅក្នុងហ្នឹងហើយបាទហើយសម្រាប់ពិន្ទុគឺ10 ពេជ្រគឺយើងទទួលបាន$1បាទ40ពេជ្រគឺទទួលបាន$4អញ្ចឹងចំនួនទឹកប្រាក់ដែលខ្ញុំមានគឺខ្ញុំមាន$2ជាងហើយបាទអូខេអញ្ចឹងខ្ញុំសូមបែកថយក្រោយដើម្បីធ្វើការបង្ហាញប្រាប់បងប្អូនអ្នកគ្នាបាទនេះយើងអាចចុចលើត្រង់ចំណុចនេះបាទយើងចុចលើត្រង់ចំណុចនេះហើយខ្ញុំមានទឹកប្រាក់បាទចំនួន$2កន្លះអញ្ចឹងទឹកប្រាក់គឺយើងអាចដកចាប់ពី$5ទៅនេះបងប្អូនអ្នកគ្នាអាចចុចនៅលើពាក្យថា redeem បាទសូមបងប្អូនអ្នកគ្នាធ្វើការរងចាំបន្តិចបងប្អូនអ្នកគ្នាបាទបងប្អូនអ្នកគ្នាបាទដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំរៀង slow ជាមួយខ្ញុំសាកបើកម្ដងទៀតសិនមកខ្ញុំបើកតាម Wi-Fi បាទដោយសារតែអ៊ីនធឺណិតរបស់ខ្ញុំ slow អញ្ចឹងបើកគឺអត់ចេញទេបងប្អូនអ្នកគ្នាហើយបងប្អូនអ្នកគ្នាបើសិនជាអ៊ីនធឺណិតរបស់បងប្អូនអ្នកគ្នាខ្លាំងបងប្អូនអ្នកគ្នាអាចបើកទៅគឺវាចេញហើយបាទដោយសារតែខ្ញុំបើកអត់ចេញទេអូខេបាទអញ្ចឹងបងប្អូនអ្នកគ្នាបាទអញ្ចឹងបើសិនជានៅពេលក្រោយនៅពេលដែលចំនួនទឹកប្រាក់របស់ខ្ញុំមានគ្រប់ចំនួន$5បាទខ្ញុំនឹងធ្វើការដកចំនួនទឹកប្រាក់នេះបង្ហាញបងប្អូនទាំងអស់គ្នាបាទអូខេអញ្ចឹងខ្ញុំសូមចុចម្ដងទៀតមកបាទតើវាមូលហេតុអីទេបាទគឺដោយសារអ៊ីនធឺណិតហើយមកទៅបងប្អូនទាំងអស់គ្នាបាទឥឡូវគឺបើកអត់ចេញទេបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនអ្នកគ្នាបាទអញ្ចឹង app នេះគឺជា app បាទនិយាយទៅគឺយើងអត់មានលេងអីទេគ្រាន់តែយើងធ្វើការទិញបាទទំនិញតាមអនឡាញតែប៉ុណ្ណោះបាទបងប្អូនអ្នកគ្នាប្រហែលជាឃើញហើយបាទនេះគឺជាទំនិញដែលយើងទិញតាមអនឡាញបាទដូចជាស្បែកជើងកៅអៅហ្នឹងហើយ app នេះគឺជា app របស់បរទេសណាបាទនេះឃើញទេបាទគឺជា app របស់បរទេសហ្នឹងហើយឥឡូវហ្នឹងក៏វាមានការអាប់ដេតថ្មីដែរបាទដោយសារតែការអាប់ដេតថ្មីនេះខ្ញុំសឹងតែមិនដឹងថាកម្មវិធីនេះទិញដោយរបៀបណាណាបងប្អូនអ្នកគ្នាអូខេអញ្ចឹងបងប្អូនអ្នកគ្នាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទបើសិនជាបងប្អូនអ្នកគ្នាបាទនៅមានចម្ងល់ត្រង់ណាពាក់ព័ន្ធនឹងកម្មវិធី app មួយនេះបាទ app Vova នេះបងប្អូនអ្នកគ្នាអាច comment នៅខាងក្រោមវីដេអូបាទឬក៏បងប្អូនអ្នកគ្នាអាចឆាតមកខ្ញុំតាមរយៈ Facebook ដែលខ្ញុំបានដាក់បាទនៅលើនៅខាងក្រោម description នេះហើយបាទអញ្ចឹងបងប្អូនអ្នកគ្នាបើសិនបងប្អូនអ្នកគ្នាដែលថ្មីបាទអញ្ចឹងសម្រាប់បងប្អូនអ្នកគ្នាដែលចាស់ដូចខ្ញុំធ្លាប់ដូចខ្ញុំបាននិយាយខាងក្បាលវីដេអូហើយសម្រាប់ app នេះគឺជា app ដែលចេញយូរហើយបាទសម្រាប់បងប្អូនដែលគាត់ធ្លាប់រកលុយតាមអនឡាញគឺគាត់ស្គាល់ច្បាស់ណាស់បាទសម្រាប់ app មួយនេះបាទប៉ុន្តែសម្រាប់បងប្អូនអ្នកគ្នាដែលថ្មីគឺគាត់មិនទាន់ស្គាល់
គាល់ app មួយនេះទេហ្នឹងហើយបើសិនបងប្អូនអរគ្នាដែលថ្មីគឺបងប្អូនអរគ្នាអាចសាកល្បងជាមួយនឹង app នេះជាមួយនឹងខ្ញុំទាំងអស់គ្នាបាទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូមួយនេះត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបាទ